អង្គភាពពុករលួយជាលក្ខណៈប្រព័ន្ធបានចាក់ឫសយ៉ាងជ្រៅនិងស្មុគស្មាញនៅក្នុងសង្គមកម្ពុជាតាមរយៈគ្រួសារនិយមបពុនិយមហើយដែលកត្តាទាំងនេះបាននាំឲ្យមានការព្រួយបារម្ភចំពោះលទ្ធភាពនៃការរំលោភអំណាចអ្នកវិភាគផ្នែកទស្សនវិជ្ជាសាស្ត្រនយោបាយលោកចិត្តជលសាមានប្រសាសន៍ថាគ្រួសារនិយមក្នុងជួរអ្នកមានអំណាចនាំមកនៅមនោសញ្ចេតនា មនោសញ្ចេតនាអាចនាំមកនៅអំពើពុករលួយយ៉ាងសោកសានដោយស្ថាប័នអនុវត្តច្បាប់ខ្លាចមិនហ៊ានប្តឹងមិនហ៊ានចាប់ចងឬមិនហ៊ានកាត់សេចក្តីនោះឡើយប្រព័ន្ធនេះមានបញ្ហាស្មុគស្មាញរហូតដល់មានការប្រព្រឹត្តអំពើពុករលួយធំដុំហើយទៅជារឿងខាងក្នុងឬអន្តរាគមន៍ហើយក៏ប្រធានអន្តរាគមន៍នៅក្នុងប្រទេសកម្ពុជានឹងកើតចេញអំពីសាច់ញាតិបងប្អូនតាំងពីតូចរហូតដល់ធំហ្នឹងឯងហើយក៏ប្រធានអន្តរាគមន៍នឹងគឺជាប្រធាន
្ចិត្តហើយធ្វើប្រទេសជាតិថិតទៅក្នុងភាពវិនាសកាសែត Asia Time Online កាលពីឆ្នាំ2007បានចុះផ្សាយបន្តតាមកាសែតភ្នំពេញប៉ុស្តិ៍ថាមង្គលការរបស់គូអ្នកមានអំណាចនៅកម្ពុជាភាគច្រើនរៀបចំឡើងក្នុងហេតុផលនយោបាយអំណាចនិងលុយកាក់កាសែតនោះបានរាយការណ៍ថាអ្នកស្រីហ៊ុនកំលេងដែលត្រូវជាកូនស្រីរបស់លោកហ៊ុនណេងអភិបាលខេត្តកំពង់ចាមនិងជាបងប្រុសបង្ការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរៀបការជាមួយកូនប្រុសរបស់លោកណេតសាវឿនអគ្គស្នងការនគរបាលជាតិខណៈលោកហ៊ុនសៀងហេងកូនប្រុសរបស់លោកហ៊ុនណេងបានរៀបការជាមួយអ្នកស្រីសុកសុភ័ក្រកូនស្រីរបស់លោកសុកផលស្នងការរងនៃអគ្គស្នងការនគរបាលជាតិចំណែកលោកហ៊ុនម៉ាណិតអាយុ29ឆ្នាំដែលជាកូនប្រុសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរៀបមង្គលការជាមួយអ្នកស្រីហុកចិនដាវីកូនស្រីរបស់លោកហុកឡង់ឌីអតីតអគ្គស្នងការនគរបាលជាតិដែលបានស្លាប់ដោយសារធ្លាក់ឧធម្មភាគចៈកាលពីឆ្នាំ2010កូនប្រុសរបស់លោកហ៊ុនសែនម្នាក់ទៀតឈ្មោះហ៊ុនម៉ានីអាយុ28ឆ្នាំបានភ្ជាប់សាច់ភ្ជាប់ឈាមជាមួយអ្នកស្រីយឹមឆៃលីនដែលជាកូនស្រីរបស់លោកយឹមឆៃលីឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការនៃក្រសួងអភិវឌ្ឍជនបទរីឯកូនស្រីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនម្នាក់ទៀតឈ្មោះហ៊ុនម៉ាលីអាយុ27ឆ្នាំបានរៀបការជាមួយលោកសុកពុទ្ធិវុឌ្ឍជាកូនប្រុសរបស់លោកឧបនាយករដ្ឋមន្ត្រីសុកអានដែលជាដៃស្ដាំរបស់លោកហ៊ុនសែននិងជារដ្ឋមន្ត្រីនៃទីស្តីការគណៈរដ្ឋមន្ត្រីលោកសុកអានក៏មានតួនាទីជាប្រធានអាជ្ញាធរខ្លឹមជាច្រើនទៀតក្នុងនោះរួមមានអាជ្ញាធរអប្សរានិងអាជ្ញាធរប្រេងកាតកម្ពុជាជាដើមលោកហ៊ុនសែននិងលោកសុកអានមានទំនាក់ទំនងអំណាចយ៉ាងជិតស្និទ្ធជាមួយគ្នាចាប់តាំងពីទសវត្សរ៍ទី80ខណៈលោកហ៊ុនសែនជារដ្ឋមន្ត្រីក្រសួងការបរទេសហើយលោកសុកអានកាលនោះជាអគ្គនាយកនៃការិយាល័យកិច្ចការបរទេសហើយឥឡូវអ្នកទាំងពីរជាដំណងនឹងគ្នាចំណែកភរិយារបស់លោកហ៊ុនសែនលោកស្រីប៊ុនរ៉ានីហ៊ុនសែនជាប្រធានកាកបាទក្រហមខណៈលោកស្រីសុកអានអានីជាភរិយារបស់លោកសុកអានជាអនុប្រធានកាកបាទក្រហមនោះដែរកាសែត Asia Time Online បានចុះផ្សាយផងដែរថាកូនស្រីរបស់លោកហេងសំរិនប្រធានរដ្ឋសភាជាតិឈ្មោះហេងសំអានបានរៀបការជាមួយលោកប៉ែនកុសលជាទីប្រឹក្សារបស់លោកសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃហើយលោកសខេងជាប្អូនថ្លៃរបស់លោកជាស៊ីមប្រធានព្រឹទ្ធសភានិងជាប្រធានគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកាន់អំណាចចំណែកកូនប្រុសរបស់លោកសខេងឈ្មោះសសុខារៀបការជាមួយអ្នកស្រីកែសុនសុភីជាកូនស្រីរបស់លោកកែកំយ៉ានអតីតអគ្គមេបញ្ជាការនៃកងយោធពលខេមរៈភូមិន្ទដោយឡែកកូនស្រីរបស់លោកចោមប្រសិទ្ធរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មឈ្មោះចោមនិមលជាទីប្រឹក្សារបស់លោកហេងសំរិនហើយកូនស្រីរបស់លោកម្នាក់ទៀតឈ្មោះចោមគ្រឹស្នាបានរៀបការជាមួយលោកសុកខាន់កូនប្រុសរបស់លោកសុកអានក្រុមអ្នកឃ្លាំមើលនិយាយថាការភ្ជាប់សាច់សាលោហិតរវាងកូនអ្នកមានអំណាចនិងកូនអ្នកមានអំណាចនោះគឺកាន់តែឆ្លុះបង្ហាញឲ្យឃើញអំពីការពង្រឹងអំណាចតាមរបៀបសក្តិភូមិក្នុងចង្កោមអេសរាជននយោបាយជាន់ខ្ពស់អ្នកវិភាគឯករាជ្យអំពីស្ថានភាពនយោបាយនៅកម្ពុជាលោកបណ្ឌិតឡៅម៉ុងហៃមានប្រសាសន៍ថាការចងចំណងអាពាហ៍ពិពាហ៍របស់កូនអ្នកកាន់អំណាចដូច្នេះគឺមិនមែនជាសញ្ញាល្អនោះទេសម្រាប់ប្រទេសពីព្រោះវាអាចនាំមកនូវការបង្កើតច្បាប់នានាមានលក្ខណៈលំអៀងទៅរកតែក្រុមអ្នកកាន់អំណាចប៉ុណ្ណោះនេះមិនល្អទេគឺយ៉ាងម៉េចដល់តែចាក់ stress អញ្ចឹងទៅគឺអាចតែហេតុជាថ្នាក់នោះអញ្ចឹងគឺកាន់ណៃរហូតទៅហើយគឺធ្វើច្បាប់ទម្លាប់អីគឺសម្រាប់តែការពៀផប់ទៅឬក៏ពង្រឹងតែផប់ប្រយោជន៍របស់ខ្លួនហ្នឹងបាទហើយបើសិនយើងនិយាយពីដែលយកកទ្រឹស្ដីកាលមៈយកមកនិយាយទៅគឺស្ទាប់ហ្នឹងគឺតែដែលធ្វើអីរៀបចំស្ថាប័នរដ្ឋអីយ៉ាងអស់ហ្នឹងគឺតែដើម្បីការពារអបរិយរោផលប្រយោជន៍ខ្លួនហើយក៏ពីសកាត់តែស្ទាប់ក្រោមទៀតដែរបាទជាការមិនអនទេហ្នឹងហើយដែលមានតែបប្រតិវត្តពីដើមទៅដើមហើយក៏យើងក៏ជាប់ជួបតែយ៉ាងដែរបាទគឺបប្រតិវត្តស្មារតីក្រហមក៏អញ្ចឹងដែរបាទអ្នកនាំពាក្យនាយកស្ដីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានមានប្រសាសន៍កាលពីដើមខែតុលាកន្លងទៅនេះថា
អំណាចនៃសេចក្តីស្រឡាញ់គឺពិបាកក្នុងការហាមប្រាមការរៀបការរវាងបុរសនិងស្ត្រីណាស់ហើយក៏មិនអាចមានការរើសអើងនោះដែរលោកថ្លែងបន្តថាការរៀបអាពាហ៍ពិពាហ៍នៃកូនរបស់អេសរាជជននយោបាយនៅកម្ពុជានោះគ្រាន់តែជាការចៃដន្យប៉ុណ្ណោះហើយមិនដែលមានការពង្រឹងអំណាចដោយការចោទប្រកាន់នោះឡើយ ក្មេងប្រុសនិងក្មេងស្រីស្រឡាញ់គ្នាគឺជាការស្រឡាញ់របស់គេហើយមិនអាចដែលរើសអើងថាអ្នកនេះគូអ្នកនេះឬអ្នកនេះគូអ្នកនោះដើម្បីចងក្រងជាមួយគ្នាអានេះជាការចៃដន្យមួយដែលយើងមើលឃើញថាគូអ្នកធំធំដែលមានអិសរាជជននោះគឺចងក្រងគឺអាចបានស្រឡាញ់គ្នាទៅវិញទៅមកចងក្រងជាចូលចំណងអាពាហ៍ពិពាហ៍ហ្នឹងគឺយើងឃើញហើយប៉ុន្តែមិនបានសេចក្តីថា អភិបាលជាចំណងនៃការឯងពង្រឹងអំណាចរបស់ខ្លួនទីមិនអាចអាចចឹងបានទេយើងឃើញថាអំណាចដែលមានអំណាចនៅតែទទួលបានការស្គាល់ចាំនៅពេលដែលប្រព្រឹត្តខុសតើតិនតឹងសិល្បៈនៃការរចនាអំណាចតាមរយៈចំណងគ្រួសារនិងបព្វពួកនៅកម្ពុជានេះផងដែរលោកបណ្ឌិតសុកទូចសាស្ត្រាចារ្យខាងផ្នែកវិទ្យាសាស្ត្រនយោបាយមានប្រសាសន៍ នៅក្នុងវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃសុក្រសប្តាហ៍កន្លងទៅនេះដោយឲ្យនិយមន័យអំពីពាក្យថាអំណាចមានលក្ខណៈច្រើនប្រភេទក្នុងបរិបទគ្រួសារនិយមការដឹកនាំនិងការធ្វើចំនួនអំណាចគឺជាទីសក្ការៈពីព្រោះអំណាចសម្រាប់អីទ្រទ្រង់របស់រស់ស៊ីទ្រទ្រង់វងត្រកូលទ្រទ្រង់កម្រិតណាមួយឧទាហរណ៍អំណាចជាទីសក្ការៈមានន័យថាអំណាចបានទៅបរោះណាម្នាក់ដែលគេចង់កែសង្គមវាធ្វើឲ្យសង្គមនឹងរីចម្រើនប
ឥសរជននយោបាយជាន់ខ្ពស់នោះគឺជាសក្តានុពលមួយសម្រាប់ធ្វើឲ្យគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកាន់អំណាចអាចបន្តត្រួតត្រាអំណាចរបស់ខ្លួនជាច្រើនចំនួនថែមទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាលោកនឹងបន្តដឹកនាំរហូតដល់អាយុ90ឆ្នាំខ្ញុំបាទតាំងសារ៉ាដាវត្តុអាស៊ីសេរីពីរដ្ឋធានី Washington